បងដល់នេះហាមគាត់ទៅចូលតែបើពេកលោកបងគួរតែយើងនឹងប្រព្រឹត្តថាបងក៏ចង់មកជួយចងបានបុណ្យតាមលើខ្ញុំនឹងមានកន្លែងចងច្រើនណាស់ជួយចងក៏បានដែរជួយចងតើឲ្យចងតំបន់នេះឯងចងលើខ្ញុំនេះបានសឹងតែឲ្យ 100% កន្លែងនេះហាមចងហ្មងឥឡូវមានហាមប្រព័ន្ធនៅដែរចងព្រះព្រះទៀតណាបាទបាទចឹងសំបងគាត់បងឲ្យបងទៀតហើយចង់ពលហើយចង់ពលគេមកព្រឹកហើយចង់ពលហើយឥឡូវគាត់ក៏មានកម្លាំងអត់គាត់ទៅមិនដាច់ទៅវិញខ្លាឈើដប់ដប់មានតាមជុំវិញខ្លាឈើយើងគ្រប់ខ្ញុំរៀបជុំវិញកន្លែងទាំងអស់ឲ្យគាត់ចងណាឲ្យគាត់ចងឲ្យគាត់ជួយចងតាមនោះហើយបាទបាទអានោះចង់ចងចម្រោះមិនក៏បានដែរប៉ុន្តែទីកន្លែងនេះហាមដាច់ខាតហាមដាច់ខាតហ្មងបាទបើមិនទៅផ្លែឈើម្ដងថ្ងៃនេះគ្រប់ប៉ុណ្ណឹងបាទតាមតិចខ្ញុំបង្ហាញណាចាំលើចប់ខ្ញុំនឹងបង្ហាញថាផ្លែឈើទាំងអស់ទាំងសម្ភារៈប្រព័ន្ធមុខអស់ចាំខ្ញុំបង្ហាញក្រោយអរគុណគាត់ជួយដែរផងបាទបាទបាទបានព្រះអង្គមានជាម្ចាស់កម្មវិធីឲ្យណែញាតញោមបើប្រជាជនដឹងនេះគឺសប្បាយគ្មានអ្វីប្រៀបទៅពំបាននៅនៅគណិតគណិតរបស់ព្រះអង្គហើយណាតោះអរញ្ញាគ្រប់ជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនានៅក្នុងផេកក៏ដូចជា YouTube Rindeli ហើយនិង YouTube គ្រូខ្មែរតាមខ្មែរបាទផេកផងដែរផេកផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងឱកាសថ្ងៃនេះគឺពួកយើងទាំងពីរបានមកដល់នៅទឹកដីរាជធានីលង្វែករាជធានីលង្វែកពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះជាថ្ងៃទី3ហើយដែលយើងបានមកដល់នៅក្នុងកន្លែងនេះហើយអ្វីដែលខ្ញុំនឹងជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាគឺយើងនឹងនិយាយអំពីដំណឹងនៅក្នុងថ្ងៃទេសនាមាជាតិពុកម៉ែណោះបាទអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះថ្ងៃទីបច្ចុប្បន្ននេះថ្ងៃទីម៉ានថ្ងៃនេះថ្ងៃទី10ថ្ងៃទី10ហើយបងប្អូនបងបាទថ្ងៃទី10ខែធ្នូឆ្នាំ2024អញ្ចឹងកម្មវិធីដែលត្រូវចាប់ផ្ដើមហ្នឹងគឺនៅថ្ងៃស្អែកបាទថ្ងៃទី11បាទចាប់ពីម៉ោង7ព្រឹកទៅគឺចាប់ពីម៉ោង7ព្រឹកទៅក៏ប៉ុន្តែពុកម៉ែបងប្អូនយើងងាកមកថ្ងៃនេះវិញទៅតែថ្ងៃទី10ទេក៏ប៉ុន្តែឃើញថាពុកម៉ែបងប្អូនលោកយាយលោកតាគាត់ជួយមកយ៉ាងច្រើនកុសកបាទព្រោះហើយឥឡូវនេះពេលព្រឹកទេបាទតែទៅព្រឹកតែពលឹមតែម្ដងម៉ោង7ហ្នឹងហើយ7ជាងបាទ7ជាងក៏ពិតយើងគិតថាយើងហ្នឹងមុនគេណ៎បាទមានអ្នកមកមុនយើងបាទមានអ្នកមកមុនយើងទៅទៀតអញ្ចឹងគិតថាអូគ្រូខ្មែរអីមកម៉ោង7ហើយគិតថាមកមុនគេអត់ទេមានលោកយាយលោកតាខ្លះគិតមកតាំងពីព្រឹកមែនតើជួនកាលសម្ដាននឹងក៏មានដែរខ្ញុំគិតថាខ្ញុំលឿនដែរប៉ុន្តែលោកគ្រូរៀនដេលីគាត់គិតថាគ្រូគាត់ក្រោកលឿនបំផុតហើយតែម៉ោង7ហ្នឹងក្រោកលឿនបំផុតដែរតាមធម្មតាគាត់មិនមែនម៉ោងប៉ុណ្ណឹងតែម៉ោង10ម៉ោងអីអូលើហើយតែត្រង់ហើយបានងើបបាទហ្នឹងហ្នឹងក៏អញ្ចឹងក៏អញ្ចឹងពុកម៉ែបងប្អូនយើងសាកមកមើលផ្លូវចូលបន្តិចការដែលយើងចូលពីសិមិញយើងចូលផ្លូវកណោះបាទផ្លូវកណោះដោយសារតែអត់មានមនុស្សអញ្ចឹងលោកអនុញ្ញាតឲ្យចូលផ្លូវកណោះអញ្ចឹងទៅឡានយើងរហូតឡើងដល់លើកោះអញ្ចឹងទៅតែដោយសារតែថ្ងៃនេះមនុស្សមកកាន់តែច្រើនអញ្ចឹងក៏យើងចាប់ផ្ដើមគេបំបាយផ្លូវមកខាងនេះវិញហើយម្យ៉ាងដល់ពេលយើងមកខាងនេះទៀតគ្រូខ្មែរមិនដែរតាមផ្លូវតាមផ្លូវគ្រាន់តែចូលដល់នេះយើងអាចនិយាយបានថាខ្លងទ្វារបាទខ្លងទ្វារចូលឆ្លងចូលពីតំរៃព្រឹត្តពន្ធបាទបាទយើងសួរបាទយើងសួរបាទបាទបាទអរគុណបាទអរគុណបាទបាទបាទអរគុណលោកពូអរគុណបាទក្រន្តែយើងមកដល់កន្លែងតំរៃគេហៅមហាសាលអីបាទតំរៃដូចជាមហិមាអូតំរៃមហិមាសំទោសបើសិនជាអានក៏បើសិនជាហៅឈ្មោះតំរៃបាទក្រន្តែយើងមកដល់កន្លែងនេះកន្លែងដែលយើងចតឡាន
ឺមានផ្លើអត់ផ្លើដើរបាទបាទចូលទៅខាងខាងក្នុងបាទហ្នឹងខាងក្នុងកម្មវិធីហ្នឹងហើយតាមដងផ្លើចូលទៅហ្នឹងគឺចងផ្លែឈើរៀបចំផ្លែឈើអីស្អាតតែមែនទែនពុកម៉ែបងប្អូនដូចឃើញក្នុងវីដេអូជាក់ស្ដែងអញ្ចឹងណាបាទលោកលំអស្អាតមែនទែនព្រោះដោយសារតែជាធម្មតានៅខាងក្នុងយើងឃើញថាការរៀបចំចងផ្លែឈើតាមអឺចងណាចងផ្លែឈើតាមដើមឈើផ្សេងផ្សេងអញ្ចឹងទៅអាហ្នឹងគឺបាទកូលឈើអញ្ចឹងបាទប៉ុន្តែនៅពេលដែលតង់ពីផ្លូវចូលរបស់យើងក៏លោកចងផ្លែឈើដែរបាទតង់ឲ្យអឺដាក់ផ្កាដាក់អីមកតិចដាក់ផ្លែជើងក្រោមទៀតរត់តែល្អទៀតប៉ុន្តែយើងនឹងទៅថតឲ្យពុកម៥បងមើលតាមដាប់ដំដោយអញ្ចឹងណាព្រោះឥឡូវយើងងាកមកផ្លែឈើអត់ទេខ្ញុំផ្លែតែលោកគ្រូទេផតតាំងមានហ្នឹងវីដេអូពិសោធន៍បាញ់លោកគ្រូដឹងថាកន្លែងប្រពកម្មវិធីហ្នឹងឈ្មោះអីទេអាហ្នឹងកោះហើយខ្ញុំមិនដឹងហៅកោះអីទេខ្ញុំដឹងតែខែភ្នំភ្នំអីភ្នំព្រំរាជធរអូភ្នំព្រំរាជធរអូហើយនេះឈ្មោះភ្នំសបោណាអឺប្រហែលជាលោករៀបចំដាក់ឈ្មោះតាមមួយមួយចឹងទៅកន្លែងដំរីចឹងទៅកន្លែងកោះចឹងភ្នំចឹងលោករៀបចំដាក់ឈ្មោះឲ្យហើយនោះដូចអាកន្លែងនឹងឧសៀនព្រំអាចារ្យនឹងណោះឃើញថាមានឈ្មោះប្លែកប្លែកលោកសរសេរឈ្មោះមកស្អាតស្អាតមានព្រោះប្រកបអត្តន័យបាទបាទប្រកបអត្តន័យល្អល្អលោកគ្រូគាត់តែលើឈ្មោះថាសួនព្រំអាចារ្យលោកគ្រូចង់ទៅមើលបាទខ្ញុំមើលគាត់គាត់ចង់បើកឡានចូលទៅកន្លែងទៅនឹងជួបអានឹងផ្លូវមកជួបផ្លូវមកអត់ទេផ្លូវមានផ្សេងទៀតតែបានតែលោកគ្រូសុកចិត្តឆ្លាល់នឹងយ៉ាងហោចណាក៏បានមកជុំជួបយើងឲ្យដឹងទៅកន្លោះឲ្យបើគេឲ្យចូលព្រោះដឹងគិតមិនខ្មិចគិតថានៅនឹងអ្នកដែលចូលល្អល្អបរិសុទ្ធអីអត់ទេចង់និយាយថាកន្លែងនឹងល្អកន្លែងពិសេសណាឥឡូវយើងងាកមកកម្មវិធីវិញគ្រូខ្មែរណោះកម្មវិធីយើងចាប់ផ្ដើមស្អែកនេះហើយអញ្ចឹងបើតាមលោកគ្រូសង្កេតមើលមើលបាទថ្ងៃនេះការរៀបចំយ៉ាងណាដែរបាទសង្កេតមិនដឹងលោកគ្រូបាទបើកម្មវិធីនៅក្នុងយើងមិនទាន់ចូលទៅដល់ទេនិយាយពីផ្លូវផ្លូវមកនិយាយពីផ្លូវមកចូលមកដល់កន្លែងយើងកំពុងឈរហ្នឹងអាហ្នឹងចាប់យើងទៅទៀតបាទនិយាយពីខាងដើមបន្តិចពុកម៉ែបងប្អូនរៀងវែងឡាយគាត់តែយើងចូលមកផ្លូវគឺមានការបាញ់ទឹកយ៉ាងស្អាតយ៉ាងស្អាតឯងយ៉ាងត្រជាក់ត្រជាក់មិនសូវហុយហើយបន្តមកយើងស្មានតែគេឲ្យចូលទៅកន្លែងដែលយើងធ្លាប់ចតឡានពីមុនមកមានណាគេឲ្យឆ្វែលមកមកជុំបានមកចតឡានឯនេះហ្នឹងហើយហើយតាមផ្លូវហ្នឹងគឺឃើញមានរបៀបរៀបរយមានកន្លែងចតឡានចតម៉ូតូអីត្រឹមត្រូវអញ្ចឹងណាបាទកន្លែងអ្នកលក់អីអត់ញេញ៉ៃដែរអញ្ចឹងគេរៀបចំសម្រាប់ធ្នាប់ចាប់ពីឥឡូវនេះទៅអញ្ចឹងការរៀបចំទាំងអស់នេះគឺយើងមើលទៅអាចថាមិនសូវជាពិបាកណាតែកម្មវិធីហ្នឹងចាប់ផ្ដើមបាទព្រោះបើសិនជាអត់មានសម្រាប់ធ្នាប់ទេនៅពេលដែលកម្មវិធីចាប់ផ្ដើមគឺរញ៉េរញ៉ៃបងមិនដឹងថាផ្លូវណាចេញផ្លូវណាចូលអញ្ចឹងគឺពិបាកអញ្ចឹងខ្ញុំចាប់អារម្មណ៍បានប៉ុណ្ណឹងដោយសារតែយើងចូលមកបានប៉ុណ្ណឹងកាប់ទៅមានពុកម៉ែបងប្អូនខ្លះគាត់សួរគាត់ថាលោកក្មួយខ្ញុំប្រហែលជាមិនហ៊ានមកទេថ្ងៃនោះងោពីព្រោះខ្លាចស្ទះស្ទះអញ្ចឹងគាត់ថាខ្លាចស្ទះអញ្ចឹងអានេះគឺជាក្តីកង្វល់របស់គាត់មួយដែរប៉ុន្តែបើតាមដែលយើងសង្កេតមើលទៅនៅក្នុងការរៀបចំនេះខ្ញុំជឿថាមិនស្ទះទេពីព្រោះដោយសារតែឡានវាគឺមានកន្លែងចតច្រើនណាមកខាងនេះនឹងក៏មានទៅខាងនោះក៏មានទៅខាងនោះនឹងក៏មានអញ្ចឹងសម្រាប់ការចតឡាននេះគឺពុកម៉ែបងប្អូនអាចអញ្ជើញមកបានហើយចតឡានតាមស្រួលហើយផ្លូវដែលធ្វើដំណើរនឹងគឺអត់ដូចមុនទៀតផ្លូវដំណើរនឹងវាមានទាំងផ្លូវទៅទាំងផ្លូវមកធំឡើង
និយាយទៅធំបាទលោកចាន់អញ្ចឹងអត់ខ្ញុំជឿជាក់ថាមិនចេះទេព្រោះលោកធ្វើតម្រូវឲ្យពុកម៉ែបងប្អូនយើងធ្វើមិនឲ្យស្រួលឲ្យចូលរួមឲ្យសប្បាយចិត្តទាំងអស់គ្នាកុំឲ្យមានអារម្មណ៍ថាអេដូចជាមានអារម្មណ៍អន់ចិត្តអីចឹងទៅឬក៏ស្ទះពេកធុញថប់អីចឹងណាអញ្ចឹងពុកម៉ែបងប្អូនមិនបាច់ព្រួយបារម្ភរឿងកន្លែងហ្នឹងទេអាហ្នឹងរឿងមួយតាក់ទងជាមួយនឹងផ្លូវបាទអញ្ចឹងមកចូលរួមទាំងអស់គ្នាសម្រាប់អីអត់មានទេមានតែក្រោមដើមឈើអីហ្នឹងឯងកន្លែងនេះយើងជួយជូនពុកម៉ែបងប្អូនយើងតិចទៅបើសិនជាក្នុងករណីថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលមកសម្រាប់នៅនេះណាយល់ល្អមានតង់មានតង់ទៅមកខ្លួនឯងមកសម្រាប់ពីឆ្ងាយបាទមកពីចម្ងាយហ្នឹងគឺថាអាចយកតង់យកអីចឹងទៅមកសម្រាប់ខ្លួនឯងបាននៅថ្ងៃស្អែកក៏ប៉ុន្តែមួយទៀតចំនួនតង់មួយទៀតលោកគ្រូបាទខ្ញុំគិតថាស្រួលមែនតើអីគេរឹងរឹងក៏អូនរឹងក៏ល្អរឹងស្រួលបើសិនជាពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូននៅនេះសពតដើមឈើណាបាទនៅនេះសពតដើមឈើបើសិនជាចង់ស្រួលណាបើសិនជាពុកម៉ែបងប្អូនដល់គ្នាមានរឹងអារឹងដែលអាចនេះបានណារឹងដែលមានមុងណាអញ្ចឹងគឺស្អាតល្អបណ្ដោយនិយាយទៅគឺស្រួលប៉ុន្តែបើក្នុងករណីពុកម៉ែបងប្អូនដែលមានទុនធានចង់ទៅសម្បត្តិនៅក្រៅខ្ញុំរីកមែនឲ្យទៅខាងខណាលគូខាងយើងក៏ដងបាទអានឹងរឿងចិត្តប៉ុន្តែបើយើងឡើងទៅពេញអស់ហើយបើខ្ញុំជឿផែជាពេញប៉ុន្តែអាចទៅឆ្ងាយឆ្ងាយបន្តិចទៅទៅដល់ផ្សារអាចជាមានអញ្ចឹងណាផ្ទះសំណាក់ក៏មិនច្រើនទេបើនឹងមិនសូវជាច្រើនក៏មនុស្សវាច្រើនដែរបាទប៉ុន្តែឲ្យជំរឿនពួកបងប្អូនបាទឲ្យជំរឿនពួកបងប្អូនពួកខ្ញុំជឿថាបាទពួកបងប្អូនអាចទៅសួរពួកខ្ញុំកេងនរដែរនឹងបាទខ្ញុំកេងនៅខាងឧដុង្គដែរអញ្ចឹងឃើញកន្លែងហ្នឹងគឺមានបន្ទប់មានអីត្រឹមត្រូវពួកបងប្អូនណាងាយស្រួលក្នុងការដែលយើងមកបំពេញមុនកសលហើយយើងកេងស្រួលទៀតក៏ធ្វើអារម្មណ៍របស់យើងក៏ស្រស់ស្រាយងាយស្រួលដែរពួកបងប្អូនអរគ្នាបាទហ្នឹងហើយយើងបែរយើងធ្វើតាមវីដេអូប៉ុណ្ណឹងណាបាទបើតែយើងលើយើងធ្វើដំណើរចូលពីនេះទៅដល់កន្លែងកម្មវិធីពួកបងប្អូនហើយខ្ញុំនឹងបង្ហោះវីដេអូប៉ុណ្ណឹងតិចចូលក្នុងតែយកម៉ៃអត់អូផ្លេចម៉ៃយេមកពុកម៉ែបងប្អូនបាទទៅជាមួយខ្ញុំបន្តទៀតមិញនេះបានជជែកលេងជាមួយនឹងគ្រូខ្មែរបានមួយចន្ទោះហើយផ្ដើមសេចក្តីបើកវីដេអូបន្តិចបន្ទាប់មកខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងអស់គ្នាទៅទស្សនាអំពីកម្មវិធីទាំងស្រុងបាទការរៀបចំបែបណាឥឡូវឲ្យពុកម៉ែបងប្អូនទៅទស្សនានៅផ្លូវចូលអញ្ចឹងនៅក្នុងបាទនៅក្នុងផ្លូវនៅតាមផ្លូវចូលបងប្អូនគឺលោករៀបចំជាលក្ខណៈបែបហ្នឹងដាក់ធោធ្វើជាលក្ខណៈលម្អផ្កាអញ្ចឹងមកបន្ទាប់មកក៏មានរៀបចំចងជាផ្លែឈើអញ្ចឹងទៅផ្លែប៉ោមផ្លែក្រូចផ្លែអញ្ចឹងទៅបាទផ្លែទាំងផ្លែល្ហុងផ្លែអីអញ្ចឹងទៀតច្រើនពុកម៉ែបងប្អូនអរគ្នាបាទមានណាស់តាសំខាន់នៅកន្លែងផ្លូវចូលនេះពុកម៉ែបងប្អូនខ្ញុំពេញចិត្តជាងគេគឺអមសងខាងគឺមានទាំងទឹកស្រះដែលនៅខាងស្ដាំដៃរបស់ខ្ញុំហ្នឹងគឺទឹកស្រះមួយឡងប៉ុណ្ណាណីហើយដល់ពេលនៅខាងឆ្វេងនេះក៏ទឹកស្រះមួយឡងប៉ុណ្ណាណីដែរបងប្អូនបងប្អូនអរគ្នាបាទតោះបងប្អូនជួយមកតបន្តទៀតបាទជួយមកតបាទបាទបាទបងប្អូនបាទតិចលហឹមបាទខ្ញុំគិតថាថ្ងៃដែលកម្មវិធីនឹងតិចបែបហ្នឹងពីព្រោះឥឡូវនេះម៉ោងខ្ទង់8ហើយប៉ុន្តែយើងនៅតែ
ថ្ងៃវានៅតែបាំងនៅឡើយអញ្ចឹងតិចសម្រាប់ពុកម៉ែបងប្អូនសម្រាប់ភាពងាយស្រួលដល់ពុកម៉ែបងប្អូនដែលបានជួយមកទស្សនាបាទអូនេះសួរផ្លែប៉មពុកម៉ែបងប្អូនបាទទៅផ្លែប៉មល្អណាស់ផ្លែប្រំផ្លែសេរីផ្លែតបែកផ្លែអូបាទមានផ្លែច្រើនបាទលោករៀបចំតាមដាំដោយអញ្ចឹងអានេះសុទ្ធតែជាការចូលរួមពីសំណាក់ពុទ្ធបរិស័ទដែលគាត់មានសទ្ធាជាខ្លាបងប្អូនមានផ្លែទៀបទៀតអូឡំប៉ុណ្ណានៃបងប្អូននេះអូយវ៉ានិយាយរំទៅគាត់តែតាមផ្លូវចូលនេះបងប្អូនក៏អាចឲ្យពុកម៉ែបងប្អូនយើងដែលគាត់ចង់អញ្ជើញមកពេលចប់កម្មវិធីហ្នឹងក៏អាចយកតែផ្លែជើងហ្នឹងទៅហូបហ្នឹងក៏បានមរុំបន្តិចទេនេះគាត់តែផ្លូវចូលនេះអញ្ចឹងបាញ់និយាយទៅធ្វើដល់នៅលើកោះទេបាទនៅតែផ្លូវចូលហ្នឹងក៏បានចៅគូសំដែរបងប្អូនបាទនៅនេះមានមានទូកបាទតោះបងប្អូនអញ្ចឹងបាទតនៅក្នុងវីដេអូនេះខ្ញុំនឹងនាំពុកបែបបងប្អូនដល់គ្នាទៅមើលអំពីទស្សនវិជ្ជាការរៀបចំនៅពេលដែលមុនថ្ងៃមកដល់ដល់ការរៀបចំនឹងបែបណាពុកបែបបងប្អូនដល់គ្នាពីព្រោះជាធម្មតាមុនថ្ងៃរៀបចំក្នុងមួយថ្ងៃអីហ្នឹងគឺថាអ្វីៗគ្រប់យ៉ាងគឺស្ទើរតែរួចរាល់ទាំងស្រុងហើយអញ្ចឹងខ្ញុំជឿជាក់ថាខ្ញុំជឿជាក់ថាក្នុងកម្មវិធីនេះមុនមួយថ្ងៃប្រហែលជារួចរាល់ទាំងស្រុងហើយបាទតោះបងប្អូនបាទយើងជួយទទួលស្នាទាំងអស់គ្នាចំនួន49,000នឹងស្ដាយពូឆែបាទមកយូរហើយគ្រូរីដេលីពុកម៉ែបងប្អូនបាទរីដេលីជិះសូមពុកម៉ែបងប្អូនព្រលឹមតែម្ដងទេបងណាអព្រលឹមទេនេះម៉ោង8ហើយបងបងបើហ៎អូ7ហើយតាតណៃវិញបាទពីអ្នកគ្រូខ្មែរគ្រូខ្មែរហ្នឹងហើយបងបាទមកធ្វើវីដេអូទៀតហ្នឹងបាទមកបងប្អូនបងអរគុណច្រើនបងណាបងប្អូនចឹងអស់ដំណឹងឡើងមកដល់លើខាងនេះគឺដុំថ្មធ្វើជារបងធំធំរនាងបងប្អូនបណ្ដាណៃហើយដាក់ដើមជេជាតិបាទអេលោកកូនស្នៃតាមជេកបងប្អូនបាទត្រូវមានពីថងហុំបងផ្លូវចូលក៏ស្អាតដែរបងប្អូនហើយតាំងពីផ្លូវចូលមកពីនោះលហោបដោះនេះលោកដាក់ស្មៅងាយស្រួលនៅក្នុងការធ្វើតាបងប្អូនបងប្អូនដល់គ្នាបាទ70,000រៀលទៀតតោកអនុមោទនីបងម៉ែពុកម៉ែបងប្អូនដល់គ្នានៅក្នុងកម្មវិធីទេសនាមហាជាតិនេះគឺដោយខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងថាវាជាកម្មវិធីមួយដែលកម្រកម្រនឹងមានន័យថាម៉េចមានន័យថាមិនងាយនឹងមានអ្នកដែលគាត់រៀបចំបែបទ្រង់ទ្រាយធំបែបនឹងអាចរៀបចំទៅបានបងប្អូនតែបើសិនជារៀបចំធម្មតាធម្មតាហ្នឹងគឺគ្រប់វត្តអារាមលោករៀបចំហើយប៉ុន្តែបើសិនតែរៀបចំបែបធំដុំអញ្ចឹងគឺមិនងាយទេបងប្អូនបាទតោះឥឡូវយើងទៅទស្សនាបន្តទៀតបាទពេលដែលពុកម៉ែបងប្អូនយើងអញ្ជើញមកកន្លែងនេះគឺអាចនឹងចូលបន្ទប់បានបាទយាយពុកម៉ែបងប្អូនមានកន្លែងគេចូលបន្ទប់ចូលអីបងប្អូនបាទចូលរួមខែទៀតតែយទៀតខែបច្ច័យទៀតចំនួន2បងប្អូនពេលអញ្ជើញមកអាចមកចូលបន្ទប់នៅកន្លែងនេះបានមានប្រសងលោកចាំទទួលបន្ទប់នៅកន្លែងនេះមានឡាយបងសាទុកសាទុកអរគុណបាទប្រទេសត្រូវចូលរួមណាចឹងសូមអរគុណដល់ញោមអតកៅច័ន្ទ
យេរីប្រតកោបងប្អូនឥឡូវមកមើលកន្លែងបន្តិចសិនបាទមើលកន្លែងបន្តិចសិនពីព្រោះពីសិលមិញនេះពុកម៉ែបងប្អូននៅកន្លែងនេះតាមផ្លូវគឺថាត្រៀបត្រាមានដល់ជើង 50,000 រៀលបាទពីសិលមិញនៅតាមនេះស្អត់តែសម្ភារៈប្រាក់សិតតែជាតែទៀនវត្ថុគ្រឿងបូជាដែលពុកម៉ែបងប្អូនយើងក៏ជួយយកមកហើយដល់ពេលថ្ងៃនេះគឺរៀបចំបានស្ទើរតែ 100% អូយស្អាតណាស់បងប្អូនបាទប្រៃសិទ្ធិនៅកន្លែងនេះយកដាក់គ្រឿងស្បង់ជីវរគាត់ជុំវិញនៃដើមពោធិ៍ពឹក 40,000 ស្អាតណាស់ខ្ញុំមើលអញ្ចឹងមើលទៅលងកោះបាទខ្ញុំអនុមោទនីបងប្អូនចេញមកខាងនេះបាទចេញមកខាងនេះបាទគាត់ច្រើនបងអញ្ជើញពុកម៉ែបងប្អូនសាជាថ្មីបាទក្នុងមាត់តែដាក់ដុំបាទការបង្ហាញអូយស្អាតណាស់ពុកម៉ែបងប្អូនបាទបងតវណ្ណរីអូយពុកម៉ែបងប្អូនបាទបន្លែផ្លែឈើពិសេសមិញពេលដែលខ្ញុំផ្ដិតជូនពុកម៉ែបងប្អូនមាន2បាន2ដងហើយបាទនៅថ្ងៃទី1ហ្នឹងយប់ហើយបន្តមកថ្ងៃនេះឯពេលថ្ងៃក៏ប៉ុន្តែឃើញថាការរៀបចំអត់ទាន់បានរួចរាល់ 100% ពេលដែលយើងមើលទៅវាអត់ទៅជាស្អាតស្អាតប៉ុណ្ណាទេពុកម៉ែបងប្អូនតែដល់ពេលថ្ងៃនេះនៅពេលដែលលោករៀបចំបាន 100% ពុកម៉ែបងប្អូនមើលទៅគឺសម្រស់ស្អាតស្អាតខ្លាំងមែនទែនបាទស្អាតណាស់បាទមានផ្លែឈើនឹងគ្រប់ដើមឈើទាំងអស់ទាំងផ្លែក្រូចផ្លែអីគឺមានគ្រប់បែបគ្រប់បែបគ្រប់យ៉ាងទាំងអស់ពុកម៉ែបងប្អូនអរគុណតែឥឡូវយើងមានបញ្ញាយើងចូលទៅមើលបន្តិចទៅពុកម៉ែបងប្អូនប៉ុន្តែយើងមិនពួរជាមួយនឹងផ្លែឈើទេពុកម៉ែបងប្អូនអាយុយបាទអរគុណនេះពុកម៉ែបងប្អូនបាទប៉ុនចំនួន 10,000 រៀលបាទស្អាតណាស់បាទលោករៀបចំបន្លែផ្លែផ្កាដើមឈើនេះស្អាតណាស់បាទអូអរគុណលោកបាទសិកាហេងឡុងពិសលមិញពុកម៉ែបងប្អូនដោយសារតែខ្ញុំអត់ទាន់បានអត់ទាន់បានអូខេទៅបានរៀបចំ 100% ពុកម៉ែបងប្អូនបាទដល់ពេលគេរៀបចំស្អាតណាស់ពុកម៉ែអើយបាទអរគុណដល់ខ្ញុំព្រមណាស់មានតាំងពីមានតាំងពីមកទេព្រមដារីថ្ងៃនេះមានមកទេមកទេរបស់មកគុំបេះចាំពុកម៉ែបងប្អូនបងកម្មវិធីទីតាចំនួន4ណាស់មានច្រើនគ្រប់បែបយ៉ាងពុកម៉ែបងប្អូនបាទខាងនេះមានតាំងពី7បាទលោករៀបចំអូយល្អណាស់ពុកម៉ែបងប្អូនហើយបាទមានតាំងពីបន្លែផ្លែផ្កាហើយកន្លែងនេះមានតាំងពីខ្លាញ់បាទ មានតាំងពីខ្លាញ់ទៀតពុកម៉ែបងប្អូនបាទមានតាំងខ្លាញ់មានតាំងអង្គមានតាំងអីទាំងអស់អញ្ចឹងឃើញថាការរៀបចំសម្រាប់ថ្ងៃស្អែកបាទពួកខ្ញុំថាថ្ងៃស្អែកហើយពួកគេថ្ងៃទី10ហើយស្អែកថ្ងៃទី11អញ្ចឹងសម្រាប់ថ្ងៃស្អែកគឺដល់រដូវដែលយើងចាប់ដើមនឹងកម្មវិធីហើយដល់រដូវដល់ពេលវេលាបងប្អូនតោះយើងទៅកណោះបងប្អូនរៀលទៅណាមោទនីបងមកបងប្អូនចឹងយោមអាមានតងនំចាំងណានំចាំងនំកតាបងប្អូនណានោះនំចាំងអូយអានេះនំចាំងអានេះនំអានេះគេហៅនំកតំបងប្អូនបាទនំកតំអូយសប្បាយទៅជួបលោកជំទាវមកបងប្អូនបាទចាំគាត់ព្រោះថាគាត់រវល់អញ្ចឹងយោមអាចមកចូលជាមួយនឹងអាស្វាភាពតែមានពីរព្រះអង្គនៅទីនេះច្រើនណាស់ពុកម៉ែបងប្អូនបាទខ្ញុំរៀបរាប់មិនអស់ទេបាទច្រើនមែនទែនបាទតែចង់ឲ្យពុកម៉ែបងប្អូនអរគ្នាបានទស្សនានៅទស្សនភាពផ្លែឈើដែលរៀបចំសម្រាប់ថ្ងៃ
យូរទេស្នាមជាតិនៅថ្ងៃស្អែកពុកម៉ែបងប្អូនអូខាងលោករៀបចំស្អាតហើយបាទអរគុណដល់យូរបងប្អូនរៀបបានចូលរួមបច្ច័យ 50,000 រៀលបាទមកប្លុកនេះគឺថាប្លុកទំពាំងបៃជូរតម្ដងបងប្អូនហើយដែលពុកម៉ែបងប្អូនដឹងហើយទំពាំងបៃជូរគឺមានតម្លៃថ្លៃហ៎ប៉ុន្តែលោករៀបចំដាក់លក្ខណៈធ្វើចឹងមកចងដាក់តាមដើមឈើណាមើលទៅគឺស្រស់ស្អាតខ្លាំងមែនទែននេះតាមទំពាំងបៃជូរទាំងតូចទាំងធំទាំងនៃណងស្អាតណាស់បងប្អូនលោករៀបចំបែបនេះស្អាតមែនទែនបាទមានមកប្លុកឡែនេះសុទ្ធតែផ្លែឈើដែលមានតម្លៃគួរសមមកបងប្អូនបងប្អូនដាក់ឡែនទៅផងសូមអធិស្ឋានជួយដាក់ទៅបងប្អូនលោករៀបចំសម្អាតដូចល្អអញ្ចឹងទៅមើលទៅស្អាតមែនអូយបងប្អូនហើយបាទស្អាតណាស់បាទស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនរបស់គ្នាបាទលោកយាយយាយចៃពីខ្នាវិញលោកយាយតាមលទ្ធភាពមកពីម៉ាឡៃខាងស្រីអូហើយលោកយាយមកប៉ុន្មានថ្ងៃមក3យប់ហើយ3យប់ហើយចាជួយចងផ្លែឈើនឹងឥឡូវថ្ងៃនឹងបបោសម្អាតកន្លែងជួយចងផ្លែឈើចាចាអូហើយលោកយាយបានចូលអីគាត់ដែរបានចូលសៀវភៅសរសេរឈ្មោះអឺស្រុកភូមិនេះអូសៀវភៅធွားសៀវភៅធွား1000ក្បាលហើយទៅ1000ក្បាលចារួមជាមួយឧបាសិកានៅប្រទេសក្រៅផងហើយនឹងចូលទេសនា50,000រៀលអូសាធុលោកយាយអញ្ចឹងចាំវាប៉ុណ្្នឹងទេ3ថ្ងៃហើយនៅនេះចា3ថ្ងៃឲ្យធ្វើការងារជួយការងារជួយខ្វាយខ្វល់ចាចាចាបាទអរគុណលោកយាយច្រើនអូសាធុបងប្អូនបងប្អូនលោកយាយគាត់ចូលរួមចំនួនអ្នកខ្លះគាត់មិនបានចូលអ្វីជាធំដុំទេបងប្អូនក៏ប៉ុន្តែគាត់នៅជួយរៀបចំបងប្អូនរបស់គាត់បាទគាត់ជួយចូលនៅបង្កើនចំនួនតាមបងប្អូនយើងចេញទៅខាងមុខបន្តទៀតបាទឡាយមិនព្រមទាំងឡាយតែព្រមទាំងលោកចាស់ខ្ញុំជួយចំនួន12000រៀលសូមអរណមោទនីសូមមានបញ្ញាបាទិជួយដាក់ចូលក្នុងហັບបាទតោះអត់អីទេចាំមកអត់មានទេអូចាំបានទេអរពុកម៉ែបងប្អូនខ្ញុំនិយាយកើតដោយសារតែវាយើងឮសំឡេងច្រើនដល់យើងលេខខាងក្រៅជាគួរភ្នែកបានចំនួន10000រៀលចូលរួមម៉ែបងប្អូនអរគុណជាសុខភាពព្រមទាំងកូនចៅក្នុងពេញចំនួនបានយើងសុខហេង20000អត់ដាក់ចំនួនអាត្មាបានអានដែរសូមអធិស្ឋានបងណាបងសូមអនុមោទនាដល់តែញោមមានចេតនានឹងបងណាបងអរគុណដល់ញោមឧបាសិកាសៅសុខលីព្រមទាំងកូនចៅទិញជូនចំពោះលោកប្រពុកសៅថ្វីនិងអ្នកបណ្ដាយពុទ្ធសិមនៅក្នុងពុយសិមពុយសិមនៅក្នុងពេជ្រចំនួន10000នៅទីសាលសម្បត្តិស្អាតណាស់បាទផលសម្បត្តិបញ្ញាបងប្អូនបងប្អូនបានមកសាហើយបាទហើយចំហាយនឹងកន្លែងលោកធ្វើជាលក្ខណៈពុទ្ធព្រមខ្សែមកដាក់តុងដាក់អីមើលទៅគឺស្អាតមែនទែនបងប្អូនបាទរួមកម្មវិធីអាបងទេសនាមហាជាតិនេះក្នុងមួយចិត្តរួចរាល់ហើយបងប្អូនបាទងាយនឹងបានធ្វើទេមិនងាយនឹងបានចូលរួមជួបនៅព្រឹត្តិការណ៍ដ៏ធំធំបែបនេះទេណាញោមណាតែព្រឹត្តិការណ៍ធំនេះតែគឺយើងមិនងាយនឹងបានជួបទេណាតែបានជួបណាមានផ្លែគើណាមកមុខ1000មកមុខ1000ណា27មុខ32មុខ46មុខ
តែទៅ6មុខតាមមុខជំនាញមួយមួយគឺច្រើនណាស់បងហើយដល់រាប់រយមុខរាប់ពាន់មុខហើយនៅខាងនេះអត់ទាន់រៀបចំបាន 100% ទេពុកម៉ែបងប្អូនទាំងគ្នាបាទប៉ុន្តែនៅមជ្ឈិងខាងស្អាតដែរគឺឃើញថាស្អាតបន្តរៀបចំកន្លែងនៅអត់ទាន់បោសបាទបើតិចតិចពេលដែលបោសរួចហើយគឺស្អាតខ្លាំងពុកម៉ែបងប្អូនទាំងគ្នាមកបង្ហាញជូនសារជាថ្មីពុកម៉ែបងប្អូនផ្លែឈើខ្លះដោយសារតែយើងរៀបចំរៀងយូរចឹងទៅធ្វើឲ្យមានស្វិតសពូនខ្លះពុកម៉ែបងប្អូននៅកន្លែងនេះរៀងស្វិតសពូនខ្លះហើយដោយសារតែខ្ញុំជឿជាក់ថានេះមុនគេខាងនេះពុកម៉ែបងប្អូនមកបាទគឺបើសិនជាយើងដាក់ភ្លាមភ្លាមមួយថ្ងៃពីរថ្ងៃខ្ញុំជឿថាមិនអាចនឹងធ្វើទាន់ទេដោយសារតែប្រឡែផ្លែឈើនឹងច្រើនហ៊ូមិនដឹងពុកម៉ែបងបាទតោះយើងជួយបន្តទៀតពុកម៉ែបងប្អូនជុំជុំគ្នាបាទធ្វើបុណ្យបាទណែយើងអរគុណណែអូយបាទមានតង់ផ្លែតបែកមែនទេណាពុកម៉ែបងប្អូននេះមានសំខាន់នេះបាទតង់ពីខ្ទឹមពុកម៉ែបងប្អូនខ្ទឹមក្រហមផ្លែត្នោតបាទមានគ្រប់បែបយ៉ាងទាំងអស់ពុកម៉ែបងប្អូនបាទណែមានតង់ពីលពៅអូលពៅនេះស្អាតម្ល៉េះពុកម៉ែបងប្អូនបាទស្អាតម្ល៉េះមើលទៅមើលបផ្លែតស្មានតែមែនលពៅតាបាទបងម្ចាស់ចាស់នេះបាទមិនម្ចាស់មែនទេមកជួយរៀបទេជួយរៀបអូល្អមែនទេទាំងអស់គ្នានឹងកូនណាបានបនបានកសលអូសាគុណាបាទម្ដាយមានទឹកចិត្តទេទឹកលុយម្ដាយអត់សូវមានទេម្ដាយអញ្ជើញពីកណាវិញកំផាំងវត្តសុទ្ធអូល្អវិសេសវិសាលបានជួយរៀបហ្នឹងហើយមកជួយរៀបមកជួយរៀបហើយនេះសៀមរៀបហើយម៉ែណោនៅកណាម៉ែនៅតកែវនៅតកែវម៉ូតាអ្នកឯងពីអ្នកបងប៉ុណ្ណឹងអញ្ចឹងម៉ែហើយជួយរៀបអានេះអានេះប្លុកអីគេកន្លែងនេះអានេះស្ដែកភ្នំស្ដែកគ្រាប់ធញ្ញជាតិគ្រាប់ធញ្ញជាតិភ្នំស្ដែកភ្នំពូតគ្រាប់គ្រូ100មកអើហ្នឹងហើយហ្នឹងហើយហ្នឹងហើយគឺគ្រាប់ទាំងអស់គូនៅក្នុងហ្នឹងហើយឥឡូវពីរវងមែនហើយនៅក្នុងវងនេះមកបាទអូគ្រាប់ធញ្ញជាតិគ្រាប់ធញ្ញជាតិធញ្ញជាតិបាទបាទតោះណាកូនបាទចាពួកអីដើម្បីយើងដើម្បីអាហ្នឹងគឺថាព្រះអង្គគាត់ត្រូវការហ្នឹងដើម្បីប្រជាជនយើងឲ្យរស់នៅឯងដោយសារគ្រាប់ធញ្ញជាតិហ្នឹងណាកូនចាអញ្ចឹង100មកណាកូនណាអានេះដូចជាគ្រាប់អាកម៉ាក់ម៉ៅនេះគ្រាប់នេះហ្មងកលិញជូកអូកលិញជូកនេះអើយស្រូវសណ្ដែកស្រូវសណ្ដែកស្ដែកក្រហមស្ដែកលឿងមានទាំងអស់ព្រោះបាទបងប្អូនអើយសបោសបោសបោសបាយរៀនមកតែឯងឃើញមកមកមួយគ្នាណាមកមកបាទណាស់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងឃើញថាអូបាទហើយឲ្យកូនជួយរៀបចំអត់ជួយអាយជួយជួយមិនខ្លះម៉ែបងប្អូនជួយចាក់ចាក់អូចាក់ដល់លើនឹងទៅចាក់មួយផងណាអូបាទចាក់ណាកូនគេហត់ជុំវិញអញ្ចឹងរៀបរៀបហើយអញ្ចឹងនេះចាក់បានបាទពុកម៉ែបងប្អូនចាជួយមកចាក់ចាក់ហើយនេះនិយាយទៅចាចាចាបាទពុកម៉ែបងប្អូនអានេះអង្គបាទខ្ញុំចាក់នេះអង្គអញ្ចឹងកន្លែងនេះគឺមកប្លុកធញ្ញជាតិណាកូនបាទអរគុណចង់នេះកូនមិនអាយចង់ចង់ឡើងឆាតែពុកម៉ែបងប្អូនបានចូលឲ្យពាក់ពាក់ទៅពាក់តាពាក់តាបាទបាទម៉ែអរេម៉ែម៉ែអង្គុយចុះម៉ែអង្គុយចុះបងម៉ែបងប្អូនថ្ងៃនេះជួយរៀបចំម៉ែហើយបាទចាបាក់ខ្ញុំអត់អើយថាចង់ឯងបាទពាកចង់ទៅជាប់
បាទអញ្ចឹងពាក្យអូពុកម៉ែបងប្អូនអញ្ចឹងគឺលោកយាយក៏ប្រាប់ថាយើងកុំប្រើពាក្យថាចង់ប្រើពាក្យថាពាក្យបាទបាទទុកទុកទុកនោះបង ទៅទៅប្រដាក់អបដាក់មកដើម្បីឲ្យយើងនេះដាំដុះដំណាំនឹងដើម្បីរស់តរសប្ដាហ៍នេះគឺព្រះអង្គនេះអបដាក់មកអញ្ចឹងគ្រោះធនជាតិនេះគឺសំខាន់ណាស់ហើយវាមាន100មុខនេះ100មុខនេះម្ដាយគាត់ប្រាប់ថាត្រឹមប៉ុណ្្នឹងឯងតែវាច្រើនជាងនឹងទៀតម្ដាយប្រាប់តែ100មុខចាដើម្បីយកមកគុំគ្នាមិនមែនចោលគឺគុំគ្នាដើម្បីឲ្យប្រជាជនយើងដឹងថានេះជាគ្រោះធនជាតិដែលព្រះអង្គបានអបដាក់មកបាទចាអញ្ចឹងសូមអរគុណបាទអរគុណអូពុកបាយបងប្អូនដល់គ្នាបាទអញ្ចឹងជួយរៀបចំម្នាក់ម្ដាយតែម្ដាយនិយាយយ៉ាងម៉េចចូលចូលឲ្យម្ដាយខ្ញុំសោះម្ដាយតមួយខ្លួនឯងគឺថាតាមបានរហូតអរគុណមកវត្តសោះបាទបាទហនុមានម៉ែតស៊ូមើលខ្លួនឯងបាទហនុមានអត់មកគាត់ឯងបបួតមកម៉ែបបួតមកវីដេអូវីដេអូនេះផ្ញើចូលហនុមានណាម៉ែស៊ូអត់មកម្ដាយចាំមើលហនុមានហនុមានគូឈ្មោះអីដៃគូណាអីសង្ឃឹមចាបាទសង្ឃឹមតាក់វ៉ារីមីទៀតចានេះអត់ខូចទេម៉ែកូនទុកចាំអានោះអានោះអានោះដាច់ថងឯនោះចាចាំមកជួយចាំមកណានេះមកជួយចាំក៏ចាំអត់ឃើញទេបាទជួយចាំអងកាច់ដាក់ដាក់ហ្នឹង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 មកអីទៀតផល10000អានោះទុកចាក់ឡើងអានោះប៉ុនណាកូនឯងមកឯងរៀបណាកូនរៀបណាកូនដាក់ក្រាប់ឡោះណាកូនម្ដាយចាំកូនអឺចឹងខាំងចឹងណាកូនឯងដាក់ពីលើមកអីទូតកូនណាជួយរៀបណែយកប៉ុនតាអស់មែនទេមែនហ្នឹងថ្ងៃមក5ថ្ងៃហើយ5ថ្ងៃហើយ5ថ្ងៃដល់កំណត់និយាយជុំបាទនេះខ្ញុំចង់ផ្សេងហ្នឹងទៅដល់នេះចាផ្សេងអានេះចាំទៅចាក់នេះចាក់នេះអីសុទ្ធតែគ្រប់អូកពុបបាទតែយ៉ាងណាយូចុះចឹកកាច់ថាតែវាមានមកពីខាងណានៅខាងតែប៉ុនហងរួយប៉ុនវត្តយើងមកទៀតកូនណាប៉ុនវត្តយើងប៉ុនអីគេម៉ែប៉ុនអត់ដឹងអត់ដឹងអត់ដឹងថ្ងៃដែរប៉ុនព្រះអង្គណាឆ្លងគាត់ឆ្លងគាត់ឲ្យផងនេះអូចឹងហ៎តែឆ្លងគាត់អូ6 17 18ហើយណាកូនគាត់ទេបញ្ចុះព្រះទេអញ្ចឹងការពិតបញ្ចុះព្រះទេបញ្ចុះអត់ចេះស្ដាប់គេបញ្ចុះបញ្ចុះព្រះតាបញ្ចុះអញ្ចឹងថ្ងៃហ្នឹងស្ដាប់ទៅមិនមែនព្រះទេបាទម៉ែបាទហើយព្រះអង្គធ្វើគាត់ហើយហ្នឹងធ្វើគាត់ទៅឲ្យព្រះអង្គទៅគុំនៅព្រះអង្គនៅតាមស្អីនៅតាមបាទបាទគេធ្វើនឹងអីព្រះអង្គតកងនៅកន្លែងខុនខុនហ្នឹងអូអញ្ចឹងមានប៉ុនទៀតចឹងទៀតជាប់ពីហ្នឹងទៅអត់ដឹងទេអញ្ចឹងចាប់ពី16ទៅ
បាទពុកម៉ែបងប្អូនអញ្ចឹងចាប់ពីថ្ងៃទី6មានកម្មវិធីនៅវត្តអសតតែខ្ញុំសូមអត់ហ៊ានទន់ដឹងថាកម្មវិធីអត់ច្បាស់ទេបងប្អូនបាទពូរឿងខុសៗគ្នាអញ្ចឹងគាត់និយាយថាមានកម្មវិធីបុណ្យអញ្ចឹងចាំយើងថ្ងៃនោះថ្ងៃទីបាទថ្ងៃទី16 17 18នេះមានកម្មវិធីអាចអញ្ជើញកាលនេះសេរីតើម៉ែណោះពុកម៉ែបងប្អូនអាចទៅបានអូអញ្ចឹងដូចអញ្ចឹងអញ្ចឹងបាទអញ្ចឹងមែនថាពុកម៉ែបងប្អូនអាចចូលរួមបានពុកម៉ែបងប្អូនបាទអញ្ចឹងជូនទៅនឹងកាលោថាយើងមិនបានមកណាយើងចាំទៅវត្តសុទ្ធក៏បានដែរហ្នឹងហើយបាទចានេះដាក់ចងហ្មងអត់ទេអាហ្នឹងក៏ដាក់ផ្សេងដាក់ខាងក្នុងខាងគាត់ទៅខាងធម្មជាតិដាក់តែគាត់ធម្មជាតិអញ្ចឹងបាទម៉ែខ្ញុំជួយនេះកូនឯងជួយដៃដៃលើកមួយទៅកូនជួយខាងក្នុងផងអញ្ចឹងជួយសាដៃជើងយកមួយទៅសល់បងឯងទៅចង់ជួយខ្ញុំទៅឯងទៅជួយនៅវត្តនឹងយកមកសិនណាជួយនៅហ្នឹងហើយបងតែមើលឲ្យតែគ្រាប់អានឹងយកមកទាំងអស់មានតង់ពីសម្ដែងគ្រប់ទិញចិត្តទាំងអស់បងបងអត់គ្នាបងចាបងអញ្ចឹងអត់បានទេអត់អត់អូនឡើយមិនឃើញឡើយអូនឡើយអូរៀបដៃបាទជ្រាបសួរបាទនេះមកជួយពីណាវិញម្ដាយនេះម្ដាយជួយពីណានៅណាម្ដាយជលាខេត្តកំពង់ចាមជលាខេត្តកំពង់ចាមចាអូហើយមកយូរទៅម្ដាយទៅមកដល់ម្ដាយចេញមកទៅមានដីតោកបាទពុកបាយបងប្អូនជិះលេងជាមួយនេះម្ដាយមួយសិនបាទអីនេះម្ដាយមកពីខាងកំពង់ចាមចាអូនៅខេត្តកណ្ដាលអូនអើយមកអ្នកឯងទីប្រកមកយាយយាយមិនមិននេះម្ដាយមិននេះមក4នាក់បាទ4នាក់ណាម្ដាយណាចាអូបាទហើយនេះម្ដាយមិនដែរបាទពេលដែលមកឃើញកម្មវិធីដែរបើពិសេសវិសាបែបនេះនេះម្ដាយមើលក្នុងទូរស័ព្ទរកដែរមើលមើលក្នុងទូរស័ព្ទចាមើលរកអាកែអូនដែលលេងស្ដាប់លោកទេដល់ពេលអស់ហើយមើលតាចឹងអីបាត់តែលេងស្ដាប់លោកទេវាមើលពួកខ្ញុំលេងចាមកមើលតាគេរៀបផ្លែឈើរៀបផ្លែឈើបាទបាទណាម្ដាយបាទអ្នកម្ដាយសុបាយម៉ែសុំដាក់ក្នុងកុំព្យូទ័រហើយអ្នកម្ដាយមកតំងឯណេះឯងតំងដល់មិញតំងដល់មិញហើយនេះនៅដល់ហូតដល់ចប់កម្មវិធីអ្នកម្ដាយនោះអត់ទេងាយទៅវិញអាទៅវិញចាយើងអត់នៅចប់កម្មវិធីចុះអត់ចាប់ទេជួលកង់3គេមកអូនតែចុះដល់ថ្ងៃនឹងមកវិញអត់ចុះអត់បានមកដឹកបានបានតែអូននិយាយឲ្យទៀងមិនទៀងអញ្ចឹងបានន័យថាអត់ច្បាស់ចាលីស្អែកក្រុងបលីបាទបាទយោស្ដាយអញ្ចឹងបើសិនជាថ្ងៃនឹងអត់បានទៅមកស្ដាយថ្ងៃណាថ្ងៃទៅឲ្យថ្ងៃកម្មវិធីស្អែកចាប់ពីស្អែកទៅនឹងអញ្ចឹងមើលអត់ទាន់ថាលោកបានមកចាលោកបានមកទៀតគាត់ថ្ងៃថ្ងៃគេធ្វើការអូខ្ញុំតែគេសិនអ្នកធ្វើការផងធ្វើការអូកូនកូនធ្វើការអញ្ចឹងមិនដែរនៅទីចាអូនេះនឹងជួយបាល់ជួយកង់3មក3មកប្រាប់កូនឯងប្រាប់កាកូនណាម្ដាយសុំជិះកង់3ទៅរាជនីចាចាចាកូនគេឲ្យមើលមកបាទថ្ងៃនេះបើសិនជាកូនគេថាគេទៅនេះគេជួយមកក៏បានមកអត់ទាន់ហ៊ានអត់ទាន់ហ៊ានមកចាទេបើគេថាគេជួយមកមកប្រុចមកតមកចាតុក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 នេះជួលហ៊ុនឯងឬក៏កូនជួលឲ្យអត់ទេខ្លួនខ្លួនឯងអត់មានខ្វល់ខ្វាយតែគេឲ្យឲ្យទេដឹងតមកមកតមកហើយអូអូដល់ដែរហើយចាក់មកអូនណោចង់មកខ្លាំងហើយដល់ដែរលេងអត់លួទេចង់មកខ្លាំងមកយប់យប់ធ្វើតែម៉ោង9ម៉ោង10មើលមើលក្នុងទូរស័ព្ទនឹងអត់មាននេះអីទេបាទដល់ដែរបាទ
អូបានទូរស័ព្ទមួយតែមើលរងថ្ងៃមើលរងថ្ងៃកូនខ្ញុំថាម៉ែឥឡូវលេងលឺសូស្ដាប់លោកទេសូត្រធម៌សូត្រអីអត់ទេមើលសិនមើលសិនកូនមើលសិនមើលកម្មវិធីសិនម៉ែមិនដែលឃើញទេអត់អីទេម៉ែបើសិនជាអត់បានមកនៅកម្មវិធីនេះកូនថតរងថ្ងៃចាថតមើលឃើញអូនឯងឃើញអូនឯងច្បាស់ចាបាទអូយបានទូរស័ព្ទមួយរឿងតែប៉ុណ្ណេះមើលរងថ្ងៃមើលរងថ្ងៃអានខ្ញុំនៅណាអូនហើយចង់យប់តែខែដែលឃើញខ្ញុំមកយប់ណែ78 78ហើយចាបាត់ណាថាវាសុបាយអូបាទសុបាយអូណាស់ដែរមកដល់ពេលមកផ្ទួភ្នែកទៀតខុសពីតាមទូរស័ព្ទហ្នឹងមែនឬក៏មិនដែរអត់ស្គាល់ច្បាស់ដល់ពេលមករកឃើញលេងច្បាស់ហើយចាចាបាទអាចអុយហ្នឹងខ្ញុំទៅជួយជូនចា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 អរពុកម៉ែបងប្អូនអរគ្នាអញ្ចឹងអ្នកម្ដាយគាត់លើកទី1អញ្ចឹងពេលដែលមកពុកអត់ស្គាល់ខុសពីអារម្មណ៍ខ្ញុំមែនទេម្ដាយចាពេលដែលយើងមកដល់ពុកឃើញការរៀបចំផ្លែឈើទៀតទៅវាអរគុណអារម្មណ៍វាប្លែកមកឆាកជីវិតវាមិនដែលឃើញដែរចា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 អរគុណបាទបាត់នៅក្មេងខ្ញុំមិនសូវចាំបាទអូចំនួននៅក្មេងចំនួនចំនួនពីដើមរៀបចំមានរៀបចំបែបហ្មងដែរពីដើមអេរៀបចំដូចលោកព្រះអង្គចន្ទនីអបុកណាហ្នឹងហើយដឹកអានឹងខ្ញុំទៅដឹកថាបអកគ្នាអញ្ចឹងអូនបាទបាទចាខ្ញុំនៅក្មេងណាចាក្មេងបអកនៅក្មេងចាបអកនៅចាអូចាបអកគ្នាអញ្ចឹងទៅចាបើយើងជំនក់ទៀតជំនក់អីចឹងណាបាទបាទចាវានៅមិនចាំដែរអាយុ7 8ឆ្នាំចាំចាំបាទជំនក់8ឆ្នាំចាហើយឥឡូវអាយុអីដល់សាប់ចាស់ដល់មើលនឹងក្មេងយ៉ាងនេះអីណាបាទតោះបាទបានមកអត់បានមកអាអូនដល់ជ្រុលច្បល់សម្រាប់ដាក់លក់ទេមក3ឯងចាបុលយាយ3នាក់មិនជើញទៅមកទៅទៅបានជ្រុលច្បល់ជ្រួលហើយជ្រួលជ្រួលបងប្អូនបងប្អូនអរគុណជ្រួលច្បល់ងាយបានមកដល់ពេលចង់មកចង់អារម្មណ៍មាននេះម្ដងអារម្មណ៍អារម្មណ៍មូលមកទៅទៅមកអូខេបាទអរគុណអ្នកម្ដងចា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 ជួយនឹងនេះហើយមិនទៅវិញទេបងប្អូនបងប្អូនទាំងអស់គ្នាបាទអ្នកម្ដងគាត់មកលើកទី1ហើយមិនដឹងបានមកទៀតនឹងអត់បងប្អូនបាទឥឡូវយើងជួយរៀបចំផ្លែឈើអ្នកម្ដងណាបាទយកមកអញ្ចឹងអត់តែភ្នំទេអូនអញតាមតូនអញមួយប្រចាំតាមបងទៅតូនអញមួយណាយកមកអូមកអត់មានចែកបងចាកូនចាក់ចូលមកកូនហើយបានតូនមួយអាចកើតមកអញ្ចឹងឯងគេកើតដាក់បាទកូនគេអត់កើតជាភ្នំណាបាទបាទកូនដែរកើតជាភ្នំចានេះមើលតើឃើញបាទកូនដែរកើតជាភ្នំដាក់មកបងដាក់មកកណ្ដាលកូនដាក់ពូគេចូលឲ្យអ្នកពូដាក់ឲ្យបងប្អូនរមៃគេដាក់ដែរបាទឲ្យតែគ្រប់សញ្ញាជាតិដាក់បញ្ចូលគ្នាឲ្យណាកូន
ក៏ដែរជួបតែយាយយាយសបាយណាស់កើតហើយមកមកចែកហ្នឹងជាមានតាទទួលបច្ច័យទទួលតែយាយសំរិទ្ធចិត្តចិត្តក៏អស់អានេះយើងទុកអាទុទុយើងដាក់លើដាក់លើអាជូបាទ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 ចាគេឲ្យហូបនំនេះហូបមួយដែរឡើយចាល្ងឲ្យលោកជ័យណាហូបໄວពុះគេឲ្យទឹកហូបយីអីល្ងអត់ដាក់អីចឹងដាក់តាបណ្ដាល្ងឆ្អិនល្ងបុកម៉ែអូបងម៉ែឲ្យចុះកដកទៅចាំខាយទេមកហូបហ្នឹងអត់ទេអត់ទេអត់ទេបាទមកឲ្យគាត់ឲ្យគាត់គេគាត់ហូបបាទពុកម៉ែបងប្អូនអញ្ចឹងឃើញថាក្របធញ្ញជាតិប្រពន្ធណាបាទមិនតិចទេណាច្រើនមិនដែរប៉ុន្តែអត់ទាន់បានកើតជាភ្នំទេអញ្ចឹងការរៀបចំគឺលោកធ្វើម៉េចឲ្យខ្លាយទៅជាបំរុងភ្នំមួយណាគឺភ្នំធញ្ញជាតិណាឃើញថានៅទីនេះលោកហៅកោះខ្លាយនេះគេហៅថាព្រំវិរៈធរអញ្ចឹងគ្រប់បន្លែផ្លែឈើទាំងអស់គឺដូចជាភ្នំមួយមកប្លុកមកប្លុកបើជាលក្ខណៈគ្រប់ធញ្ញជាតិគឺភ្នំធញ្ញជាតិណាហើយបើសិនជាលពៅគឺភ្នំលពៅអញ្ចឹងទៅបងប្អូនបើទៅគឺស្អាតមែនតើអាយ៉ាបានថតស្អាតបានថតស្អាតអូសស្អាតសស្គូសបាទយីគេបាទអឺនេះខ្ញុំនេះបងឯងនេះបងឯងណាមកពុកម៉ែបងប្អូនមកចាហើយពុកម៉ែបងប្អូនអូនេះពុកម៉ែបងប្អូនខ្ញុំមកគេចង់ខាតតែមកគេមកគេទៅខាតខ្ញុំមកទៅខាតខ្ញុំហើយពុកម៉ែបងប្អូនអានេះស្អិនស្រាប់អានេះស្អិនស្រាប់ណាបងប្អូនតែអត់មានដាក់កប៉ោទេណាអូពុកម៉ែបងប្អូនហើយកម្លាំងសទ្ធាពុកម៉ែកម្លាំងសទ្ធាកម្លាំងសាមគ្គីបាទអញ្ចឹងបានព្រះអង្គមនុស្សវិស័យលោកតែងតែលើកអំពីថាកម្លាំងសាមគ្គីពេលដែលយើងសាមគ្គីគ្នាបងប្អូនរបស់នឹងទិញក៏ជាភ្នំមួយកាពិតនេះមិនមែនមកម្ចាស់ទេនេះបងប្អូនបាទបាទសាមគ្គីទូទាំងប្រទេសពុកម៉ែបងប្អូនមកជួងកាលោកយាយបានប៉ណេះអានេះមិនអាយបានប៉ណេះឲ្យបងចូលគ្នាអញ្ចឹងទៅក៏របស់របរប្រើប្រាស់ហ្នឹងគឺថាច្រើនមែនតើដើម្បីរៀបចំលំអសម្រាប់ថ្ងៃទេសនាមហាជាតិបងប្អូនអើយបាទល្អល្អណាស់បាទទេសនាអត្រៃ3តបាទបាទបាទនំដែរទេសនាមហាជ័យដាក់បាទបាទបាទនំដែរអត់ដឹងហើយវាមរីគាត់ដឹងជាងយើងទៀតអត់ទេនំដែរចេះជាងអត់ទេអត់ទេតាមការនិយាយមានថុកនេះយើងនិយាយចំតែព្រះអង្គមានពុទ្ធកាដាក់ចំបាទបាទនំដែរទេសនាមហាជ័យដាក់ពួកមហាហើយបើប៉ណ្ណេះបាទអូនំដែរមកងីមិញអូបាទឲ្យរៀបចំទៅបាទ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 ទៀតតែទៀតកោណាទៀតណាឆ្លងចោលពីខាងចាបាទបងរៀបបងប្អូននេះសុទ្ធតែសំដែងតូចតូចសំដាអត់ចាស់ទៅមានកាំងទីក្នុងអឺខាងលើឲ្យស្រួចខាងលើកោកុំឲ្យរៀបខាងខាងអឺនឹងដាក់ស្រួចចោលអឺអញ្ចឹងបានហើយបាច់ទៀតទៀតហើយម៉ែអញ្ចឹងអត់កើតភ្នំទេអត់តោះទៅយកបាត់ពីយើទៀតក៏មានយាតយើទៀតដាក់បាត់ផងភ្នំកើតភ្នំព្រមរៀងព្រោះបាត់ភ្នំបីហើយម៉ែចាំបាទអូសត្វសត្វដៃសត្វសត្វដៃដៃបងប្អូនបាទចាំចាំក្រាខ្ញុំហ្នឹងហើយ
កុំឲ្យធ្វើបន់ស្ងាត់ស្ងាត់ថាហើយកុំឲ្យវាចគួរបានច្រើនឲ្យស្រួចឲ្យស្រួចយើងបានអានេះរឿងល្អល្អខ្ញុំបូជាទាំងអស់បានធូនសម្បត្តិតែបបួលគ្នាទាំងអស់មកទៀតបានកើតអានេះអីប្រហែលអត់ឲ្យដាក់ក្រុមធំយ៉ាងឲ្យស្រ័យចេញស្រ័យចេញអស់ហើយស្រ័យអានឹងអីគេអង្គអីបូជាទៀតចាក់លែងឯទូទូចូលកុំឯងដឹងឯងចាក់លែងទូទូហ្នឹងឯងដោយថាកុំឯងមកបាទនំដែរឯងមកកុំឯងបានមួយអញ្ចឹងគ្នារាប់លានអ្នកបាទអញ្ចឹងបានមួយម្នាក់បាទចាំបានអញ្ចឹងណាបាទនំដែរបាទធំអ្នកយកធំធំហ្នឹងព្រះអង្គអត់បាននេះទេអត់បានគ្រប់គ្នាទេបាទតម្លៃត្រូវហើយត្រូវហើយតែរៀបចំអីរួចនឹងយើងចង់បានទៀតចង់បានជ័យពីបងមិនចឹងបាទបាទតែម្ដងហ្នឹងបានមួយបាទហ្នឹងចឹងបាទអូអានេះមានន័យថាពេលដែលយើងចាប់កម្មវិធីគឺហ្នឹងហើយពួកបែបបងប្អូនយកទៅប្រើបាទហើយបើមនុស្សរាប់លានអ្នកបើដាក់ធំធំអ្នកបានបានអ្នកអត់អត់ត្រូវបាទចង់ឲ្យបានស្មើគ្នាបាទបាទបាទបើសិនថាធំធំយកតែម្នាក់អស់បងបងប្អូនបងប្អូនថតថតជួយជិះអ្នកលើកមួយបងប្អូនបាទនឹងគាត់អ្នកលើកបាទគាត់អ្នកលើកបងប្អូនបាទអ្នកលើកបាទអានឹងចឹងព្រះអង្គលោកចាត់ចែងច្បាស់លាស់ស្អាតហ្នឹងបងប្អូនហើយបាទតែមិនចង់ចាប់ទេចូលបានហើយមិនដាក់ចូលបានជុកចាយគាត់ជុកនៅឲ្យចាប់អេចាប់បានហ្នឹងដាក់ទៅណាស្ដាច់ដៃគាត់ជុកគេដាច់ដៃគាត់ជុកអត់មានទេគាត់ជុកចាយអត់ដាក់ទៅណាស្ដាច់ដៃគាត់ជុកតែអត់ដាក់ចូលទៅណាដាក់កន្លែងណាចាយគាត់ទៅណាព្រះអង្គឲ្យចាយដាច់អញ្ចឹងពុកបែបងប្អូនក៏លោឆ្ងល់ថាអេដែលពុកម៉ែបងប្អូនកុំឆ្ងល់ថាហេតុតែពេលរបស់របរយកទៅតិចម្ចាស់គេយកទៅទាំងអស់អត់មែនទេមានន័យថាពេលដែលចប់កម្មវិធីហ្នឹងគឺថារបស់របរទាំងអស់ហ្នឹងគឺអ្នកដែលចូលរួមនឹងឯងអាចយកទៅហូបបានបាទបន្លែផ្លែឈើទាំងអស់មានបញ្ហាប្រពន្ធ5ថ្ងៃរបស់នេះចង់ទុកមួយខែក៏បានមែនទេបាទអញ្ចឹងមកលោកខ្ញុំដៃមកកញ្ចប់អញ្ចឹងទៅហើយឯខ្ញុំអ្នកថតហ្នឹង3 4កញ្ចប់អញ្ចឹងទៅឧទាហរណ៍អញ្ចឹងណាបងប្អូនបាទបងប្អូនអញ្ចឹងបាទថានេះគឺជាកម្លាំងសាមគ្គីបាទកម្លាំងសាមគ្គីហើយច្រើនណាស់មិនមែនមានតែប៉ុណ្្នឹងទេបងប្អូនគឺមានគ្រប់សពបែបយ៉ាងដោយដែលបងប្អូនបានទស្សនាអញ្ចឹងគឺល្អពិសេសបាទល្អពិសេសខ្លាំងបាទដល់ខាងផ្លែឈើផ្សេងបាទបាទអញ្ចឹងអានេះប៉ុណ្្នឹងឯងមែនណាបាទបងប្អូនបងប្អូនឥឡូវខ្ញុំបានរៀបចំជាមួយនឹងម៉ែបានភ្នំមួយឯងបាទបាទអរភ្នំមួយឯងអញ្ចឹងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទឥឡូវយើងទៅទស្សនាតទៅជាមួយនឹងភ្នំផ្សេងៗទៀតបាទអានេះគឺភ្នំធញ្ញជាតិណាអញ្ចឹងកាលនេះភ្នំលបៅកណោះភ្នំក្រូចក្រោភ្នំពេកគក់អញ្ចឹងទៅណោះបាទនៅម្ដាយអញ្ចឹងបែរទៅតាមភ្នំលមឺមួយបាទអរគុណនៅម្ដាយច្រើនបាទអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាបាទសំខាន់គឺពុកម៉ែបងប្អូនទាំងអស់គ្នាសុទ្ធតែជាអ្នកដែលគ្រប់គ្រងជួយគ្រប់គ្រងមើលនៅក្នុងវីដេអូរបស់ខ្ញុំបងប្អូនបាទអញ្ចឹងលោករៀបចំជាលក្ខណៈពំនុកភ្នំទុយទុយណែគេហៅភ្នំតាសក់បងប្អូនពុកម៉ែបងប្អូនបាទភ្នំតាសក់ភ្នំគណៈកតាសក់អេបងប្អូននេះក្រូចណាបងប្អូនមានអរិកហើយគេបងប្អូនបាទចាំតែបរុសនៅលីស្ពឺបាទបងប្អូនស្ពឺនេះរឿងខូចខ្លះប្រហែលជាយូរហើយបងប្អូនណាបាទ
អញ្ចឹងអឺនេះឲ្យចូលចិត្តបែបមជូរមជូរគឺមកខាងនេះមកបងបែបអរគុណបាទនឹងចូលបងដែរសូមអរគុណបងថ្ងៃនេះគឺនិយាយពីថាមកមើលភ្នំបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់អញ្ចឹងអឺកាពិតអញ្ចេះពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនដែលចំណងចំណូលចិត្តទៅតាមផ្លែឈើអីពេលដែលចប់កម្មវិធីគឺអាចអញ្ជើញមករកកន្លែងនេះពុកម៉ែបងប្អូនចង់បានបាទនេះពុកម៉ែបងប្អូនផ្លែប៉មអានេះហៅថាភ្នំផ្លែប៉មកន្លែងនេះណាភ្នំផ្លែប៉មអានេះភ្នំផ្លែប៉មមែនទេម្ដាយភ្នំផ្លែប៉មមែនទេម្ដាយភ្នំផ្លែប៉មភ្នំផ្លែប៉មពុកម៉ែបងប្អូននេះនេះម្ដាយជាសន្តិធាមានចិត្តសន្តិធាណាណាពុកម្ដាយប្រហែលគីឡូទៅនេះច្រើនច្រើនគេនានាមិនអស់គេអលនេះមិនអស់ណាគេនានាមិនអស់ហើយកើតជាភ្នំប៉ុណ្ណេះមួយទៅហើយមិនដឹងជាអស់ប៉ុណ្ណាណាម្ដាយគេច្រើនច្រើនគេនេះមិនអស់ទេនិយាយតែនិយាយបាទមែនទេអ្នកម្ដាយណាបាទអឺអ្នកម្ដាយចេញមកមួយថ្ងៃហីបាទទៅមកពីមកពីថ្ងៃហើយថ្ងៃចេញពីខាងណាវិញពូពីខេត្តសិមរាបអូអ្នកម្ដាយខាងសិមរាបនៅខាងសិមរាបសំឡេងនៅសិមរាបទៅរួមអ្នកម្ដាយអូពីថ្ងៃចឹងនៅដល់ចប់កម្មវិធីឬក៏យ៉ាងណាដែរអត់ទេទៅសិនចាំមើលថាបើមានតាមកលតិសាបើយើងទៅថាមានពេលយើងមកទៀតមកស្ដាប់លើកទេណាបាទអ្នកម្ដាយអ្នកម្ដាយចៅសុបដាក់ឡើយនេះមួយបាទបាទអ្នកម្ដាយមកទៅបាន2ថ្ងៃ2ថ្ងៃបាទហើយថ្ងៃនេះមួយថ្ងៃទៀតចូល3ថ្ងៃណាណាអូបាទហើយមិនទាន់ប្រកាសថាបាននៅដល់ថ្ងៃចប់ទេមិនទាន់ប្រកាសទេបើសិនជាអាចនៅបានប៉ុណ្ណាក៏ប៉ុណ្ណឹងប៉ុណ្ណាតែម្ដងតែនេះណាប៉ុន្តែអ្នកម្ដាយបើអារម្មណ៍អ្នកម្ដាយពេលដែលអញ្ជើញមកជួបរួមហើយឃើញបន្លែផ្លែឈើផ្ការៀបចំដល់មហោឡារឹកនេះអ្នកម្ដាយមានអារម្មណ៍បែបណាគឺថាមានអារម្មណ៍ជ្រះថ្លាមានសប្បាយរំភើបដែលមិនដែលឃើញលើកទី1ណាលើកទី1លើកទី1ដែរម្ដាយមិនជឿប៉ុន្មានអីបាទក្រុមការងារហុកហើយអីមិនដែលឃើញមិនដែលឃើញទេលើកទី1ហើយឡើងនេះឃើញរីផ្លែឈើមិនដែលឃើញបានព្រះអង្គមានជាម្ចាស់កម្មវិធីឲ្យណែញាតញោមបែបជាជឿនដឹងនេះគឺសប្បាយគ្មានអ្វីប្រៀបទៅពំបាននៅគំនិតរបស់ព្រះអង្គបាទបាទអ្នកម្ដាយអញ្ចឹងបានថាតទៅជាមួយនឹងចាំបាត់ឲ្យបានរៀបរយបាទសភីនេះសិមរៀបអញ្ចឹងអ្នកម្ដាយតាំងពីដើមមកមិនដែលឃើញចឹងនេះសិមរៀបដូចជាសបោដែរតែអ្នកម្ដាយសបោណាស់ប៉ុន្តែមិនដែលមានកម្មវិធីបែបនេះណាបាទតែច្រើនអញ្ចឹងច្រើនអត់ដែលមានកម្មវិធីច្រើនដូចគេណាគឺអ្នកសិមរៀបអង្គរមែនប៉ុន្តែមិនដែលមានកម្មវិធីច្រើនដល់គ្រប់ក្នុងមួយមុខ1,000 មុខ1,000នេះ1,000មុខគាត់មើលទៅបាទបើអ្នកម្ដាយគេទៅថាយើងច្នៃច្រើនមែនច្នៃច្រើនដើម្បីអាចចំកម្មវិធីការធនធានដើម្បីកម្មវិធីឲ្យរដ្ឋកធម្មឲ្យសបាយឲ្យថាល្បីហ្មងណា3ប្រវត្តិសាស្ត្រដល់ក្នុងប្រវត្តិសាស្ត្រនឹងព្រះអង្គដែលមានម្ចាស់កម្មវិធីនេះគឺថាឲ្យតាំងលោកជំទាវនេះគឺថាធ្វើឲ្យកូនខ្មែរគឺថាឲ្យស្គាល់ហើយឲ្យជ្រះថ្លាត្រាក្នុងប្រវត្តិសាស្ត្រគាត់ត្រាក្នុងប្រវត្តិសាស្ត្របាទអត់ដែរអូអញ្ចឹងបាននេះថាព្រះអង្គពេលចេញមកនេះគឺថាគាត់ប្រវត្តិសាស្ត្រច្រើនគាត់ប្រវត្តិសាស្ត្រដើម្បីឲ្យកូនខ្មែរ
ចងចាំនៅគំនិតគំនិតតែគិតគិតខំបដោះឲ្យយើងចេះចាំឲ្យយើងដឹងតាប្រវត្តិសាស្ត្របៀបម៉េចឲ្យគិតគិតបដោះឲ្យយើងខ្មែរក៏មកភ្លេចខ្មែរបាទអូយល្អតែមែនតើបងអូនអ្នកតែធ្លាប់ស្ដាប់ទេសនាមហាជាតិពីមុនដែរអត់បានស្ដាប់ស្ដាប់ច្រើនស្ដាប់ច្រើនបាទបាទប៉ុន្តែគាត់ថាស្ដាប់បែបទេសនាធម្មតាធម្មតាធម្មតាណែណែអូរៀបរាយនៅចិត្តវត្តវត្តអីដែរវត្តមិនឈៀនអូវត្តមិនឈៀនស្រុកស្រុកអីគេស្រុកសោតនិគមអូស្រុកសោតនិគមខំដំដែកដំដែកអូនដំដែកអ្នកដំដែកអឺដំដែកនៅពុកម៉ែបងប្អូនអរគ្នាអញ្ចឹងឃើញថាអញ្ជើញមកទស្សនានេះមិនមែនមានតែអ្នកដែលនៅនឹងភ្នំពេញឬក៏នៅកណ្ដាលបុកឆ្នាំអីទេមកពីក្រុមខេត្តក្រុងតែម្ដងក្រុមខេត្តក្រុងអញ្ជើញចូលរួមកម្លាំងសទ្ធាហើយថ្ងៃនេះទៅថ្ងៃទី10ទេបានចូលដល់កម្មវិធីទេក៏តែមកបានយើងពីអ្នកដែលគាត់ចូលយូរនោះគឺច្រើនកកគឺច្រើនកកគឺអធិកធមបាទបាទអ្នកម្ដាយចូលតាតាប៉មហ្នឹងហើយមានចូលផ្លែជាងអីទៀតអត់ទេអស់ណែតិចតិចបាទតិចតិចតតណាបាទបាទអ្នកម្ដាយបាទអឺអញ្ចឹងអ្នកម្ដាយចូលផ្លែប៉មនេះមានរំពឹងថាពេលទៅចាប់កម្មវិធីយកទៅវិញអត់អត់យកទេបាទបងអបដោយោហើយអីកម្មឡៃនេះអត់ស្ដាយអត់មានស្ដាយណាគឺលះឲ្យអត់មានស្ដាយទេណាតែសំសួរឲ្យត្រង់ប្រហែលម៉ឺនមិនបានប៉ុណ្ណេះទួលប្រហុសម៉ឺនណាអត់មានរឹមមិនបានកណ្ដាលអត់បានទេគឺថាកំណត់អត់បានគឺថាប្រហែលបំពេញទៅទីចកេះក្នុងនេះគឺយើងគេគិតជាគីឡូ7000មួយគីឡូ7000ណាអូបងប្អូនបងប្អូនមិនដឹងជាប្រមាណគីឡូទេនេះអូបាទអូថាតែ100គីឡូអីទៅ100បាទសំខាន់គឺនឹងដែរប្រាប់ថាមិនគួយចាំទេគឺចាំណាដល់ពេលចាំកម្មវិធីណាយោក៏បានដែរនេះណាយបាយពុកចេះសធាព្រោះយើងលះលះអស់ហើយលះមកកន្លែងនេះអស់ហើយកម្មវិធីទោះបីជាបានយកមកប្រគេនព្រះអង្គក៏ដោយក៏គឺសម្រាប់កម្មវិធីទាំងស្រុងកម្មវិធីទាំងស្រុងមិនដែរនឹងដែរមានអីជូនបនពុកបងប្អូនយើងខ្លះណាខ្ញុំសូមជូនបនកសលដែលខ្ញុំបានមកនៅកន្លែងពទីនឹងវិញនេះសូមបនកសលផលទៅប្រមាណម៉ានទេវតាតែ 34,000 ណាជួយថែរក្សាដែលខ្ញុំបានមកហើយឲ្យបានបនស្មើស្មើគ្នាឲ្យបនបានទៅដល់លោកជំទាវដែលម្ចាស់កម្មវិធីនេះណាឲ្យបានគិតបានអាយុវែងណាបានលើកគាត់សម័យចិត្តអរគុណអ្នកម្ដាយច្រើនបាទអរគុណអ្នកម្ដាយតាពុកបងប្អូនបាទដើមមើលបន្តទៀតអញ្ចឹងឃើញថាពុកម្ដាយគាត់បានអញ្ជើញមកពីខេត្តផ្សេងផ្សេងរៀបចំជាបន្លែផ្លែឈើបែបផ្សេងនេះភ្នំនេះភ្នំក្រូចបងប្អូនហើយនេះភ្នំក្រូចបាទមានតែភ្នំកាហ្វេភ្នំកាហ្វេពុកបងប្អូនភ្នំកាហ្វេភ្នំដែលខ្ញុំចូលចិត្តពុកបងប្អូនអរគ្នាបាទអូយបាទតោះអញ្ជើញបងប្អូនបាទទស្សនាជាបន្តនៅបន្លែផ្លែឈើផ្សេងផ្សេងអូកន្លែងនេះមានតាំងពីសំបងប្អូនបាទអូនអូនំជៀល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 សំសួនសំពីអឺបាទចាំថាទៅវត្តអាសត្វអត់ទៅបាទបាទខ្ញុំទៅអត់ដឹងទេទៅតែនេះមិនដៃប្រាប់មិញថាមានកម្មវិធីខ្ញុំចាំញ៉ាំកសែមួយទៅឲ្យដូនជីភាពដូនជីឈ្មោះអីបាទគាត់មកភាពឈ្មោះភាពបាទចាំមើលខ្ញុំយកទៅខ្ញុំមានលេខទូរស័ព្ទ
ដីគាត់កូនគាត់ចាំបាទបាទបាទហើយចាំញ៉ាខ្សែ2នេះឲ្យខ្ញុំជួបគាត់លើភ្នំកាច់ចូលតាមចូលផ្សារហើយគាត់ឲ្យខ្ញុំដេកគាត់ណាអូគាត់ខ្ញុំវាលោកបាត់ផែទៀតបាទបាទបាទមិនស្អាតឲ្យផែបាត់ទីតាមទីបាទបាទដល់ឲ្យទៅព្រះបានខ្ញុំខ្ញុំទៅតែតើបាទហ្នឹងហើយខ្ញុំសួរថាចាំសួរលោកគ្រូដាលីហ្នឹងហើយបាទដាលីអញ្ចឹងមិនខ្ញុំអរគុណបាទអរគុណចាំចាំចាប់កម្មវិធីចាំផ្សាយមកចុះអីទេឬក៏ចាំទៅជួបខ្ញុំខ្ញុំនៅកន្លែងទេអីទេបាទនៅកន្លែងទីរទេពុកបងប្អូនបាទតោះពុកបងប្អូននំជៀលអាពុកម៉ែបងប្អូននំជៀលពេលដែលយើងឃើញទោះផ្សិតអញ្ចេះមិនមានន័យថាវាខូចទេយើងគន់តែជីបាទជីអាកាយផ្សិតផ្សិតនឹងចោលគឺហូបបានធម្មតាល្អអញ្ចឹងបងប្អូននំខ្មែររបស់យើងបាទកាន់តែចាស់កាន់តែល្អហ៎បងប្អូនដល់ផ្សិតកាដែរអរំដែរតែអបសិតកាដែរឆ្ងាញ់កានឹងបាទតែបើនំអីផ្សេងផ្សេងតែកាណាដោះផ្សិតឲ្យគឺខូចហើយប៉ុន្តែសម្រាប់នំខ្មែររបស់យើងខ្ញុំសរសើរត្រង់ថាលោកបកែរៀបចំនំដែលថាអាចទុកបានយូរឲ្យមិនចាំបាច់ខ្លាសេអីអីទេគឺដាក់អញ្ចឹងបណ្ដោយណាទុកបានយូរណាស់បងប្អូនបងប្អូនហើយបើថាយកទៅជៀនទេគឺរត់ទៅបានយូរទៀតនៅបើថានំសំគឺខ្មែរយើងចេះធ្វើវិធីពេលដែលចប់ហើយអាចយកទៅឆ្អើយកទៅអីបានអូយទៅវាសេះវាសាបងប្អូនបងប្អូនមាននំមាននំជៀលមានបាទច្រើនទៀតបងប្អូនតោះឥឡូវអញ្ជើញមកខាងនេះទៀតបងប្អូនមកបន្តទស្សនាបាទអូនេះម្ដាយបាទនេះភ្នំក្រូចនេះណាចាភ្នំក្រូចបាទអូបងប្អូនបងប្អូនបាទភ្នំក្រូចកន្លែងនេះភ្នំក្រូចក្រូចនេះយើងអាចយកទៅធ្វើទឹកជ្រលក់ណាម្ដាយបាទម្ដាយក៏អៀនផងអីយ៉ាអ្នកម្ដាយអៀនអ្នកម្ដាយអៀនបាទអៀនចានេះម្ដាយយកមកខ្លួនឯងឬក៏អត់ទេខ្ញុំបានមានខ្ញុំនៅកោះកបីអូមានចាចាបានតែកូនប្រគិនលោកនោះមកតិចទៅលោកណាចាហើយយើងបានកាច់មកមែកធៀងធៀងស្រស់ស្រស់ថ្មីថ្មីហ្នឹងបានចងនៅខាងមុខនោះហើយបានមកជួយមើលតែនឹងទៀតទៅណាកូនបាទអ្នកម្ដាយចេះពីខណាវិញកោះកបីកោះកបីអូនំពេញអូនំពេញដែរហួសគល់ឡើងទៅនោះចាហ្នឹងហើយអ្នកភូមិខ្ញុំនៅចុងភូមិមកបានថ្ងៃហីនេះបាទតែមកព្រឹកហ្នឹងយើងងើបពីព្រលឹមមកហ្មងចាបាទបាទហើយនៅដល់ចាប់កម្មវិធីហ្នឹងដែរដឹងថាយ៉ាងម៉េចទេឲ្យតែបានមកចូលរួមហើយចូលប៉ុនហើយទៅភ្ជាប់និស្ស័យហ្នឹងគេទៅវិញហើយចងទៅចាជួយមកល្មមពេលវេលាហ្នឹងយើងទៅវិញហ្មងទៅចាអញ្ចឹងអត់ប្រកាសថាបាននៅដល់ចប់ទេអត់បាននៅដល់ចប់ទេស្អែកឲ្យបាននៅឯមកហើយធ្វើម៉េចបានជាប់និស័យអញ្ចឹងទៅស្ដាប់ព្រះអង្គទេសនាចាអត់បាននៅឯសំខាន់ឲ្យបានជាប់និស័យបន្តិចចាចាមានបច្ច័យមានអីអីជាខ្លានេះឲ្យពេលមកឃើញអញ្ចឹងសบายសบายកូនកាលដែលយើងអត់ដាល់បានជួបក្នុងវ័យប៉ុណ្ណឹងហើយអត់ដាល់ជួបទេចាតែមិនឃើញម្ដងហ្នឹងសบายក្នុងចិត្តហើយយើងមកជួបញាតិមិត្តយើងញាតិពធាអីចឹងទៅដល់ឥឡូវមកបានជួបកូនចឹងឯងកូនសុបាយចិត្តដូចម៉ែអត់បាទបាទសុបាយចិត្តពេលឃើញរៀបចំផ្លែឈើឲ្យសាមគ្គីគ្នាចិត្តសុបាយចិត្តមែនតើសុបាយនោះសិតតែមកមួយគ្នាមកក្រុមនោះសសនឹងទៀតចាចាបាទបាទមកមកឡានតូរីសជាង10នាក់ក្រុម
ចិត្តចិត្តគ្នានឹងផ្ទះចិត្តចិត្តគ្នាបបួលគ្នាមកអញ្ចឹងគ្នាទៅដាក់វ៉ាឡានចាយើងមានអីប្រាប់ប្រាប់ប្រាប់ចាកែស្មាតលុននេះមកអត់ទេមកអញ្ចឹងប្រាប់ហើយគេជួយមើលខុសត្រូវយើងរៀបចេញមករៀបអីអញ្ចឹងទៅចាហ្នឹងហ៎ពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណដែលម្ដាយច្រើនអូនេះមកជាមួយគ្នាចាតែជាប់គ្នាដូចថាផ្ទះយើងចិត្តចិត្តគ្នាបងប្អូនតែនឹងចិត្តចិត្តគ្នាអីចឹងមកបឡានទេមកអញ្ចឹងទៅចាបាទហើយទៅវិញទៅវិញទាំងអស់គ្នាទៅវិញទាំងអស់គ្នាចាំដល់កម្មវិធីចប់ទេអត់បាននៅទេថាឲ្យចាំបានមកឃើញបានមកខ្ញុំអស់ចិត្តណាស់ខ្ញុំទៅដល់កន្លែងកន្លែងព្រះអង្គទេសនានោះព្រលឹមឡាក់សូវមានគ្នាទេស្រូតមកហ្នឹងបានតែចងមានចងអីនៅក្នុងហើយមកឈៀងចូលប៉ុនចូលប៉ុនឲ្យមកជួយកិច្ចការនឹងទៀតទៅទៅដល់ម៉ោងទៅផ្ទះវិញទៅអត់បាននៅទីខ្មួយគាត់កូនចៅនៅផ្ទះបាទបាទហើយបានតែយើងបានមកជួយអញ្ចឹងទៅបានប៉ុនដែរបាទបានហើយបាទអូល្អល្អជួយច្រើនជួយសាធុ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 តែទូអរគុណច្រើនបាទអរគុណច្រើនបាទបាទបាទបាយបងប្អូនអរគុណសត្វតែមានមកពីចង្ងាយទេបាទបានចូលរួមទាំងអស់គ្នាពួកបាយបងប្អូនអរគុណឥឡូវអញ្ចឹងខ្ញុំគិតថាកុំអោយវីដេអូនេះវែងពេកខ្ញុំគិតថាវីដេអូនេះគឺប៉ុណ្្នឹងសិនចុះសម្រាប់វីដេអូទី1ហើយខ្ញុំនឹងធ្វើជាវីដេអូទី2បង្ហាញជូនពួកបាយបងប្អូនទាំងអស់គ្នាទៀតអញ្ចឹងអរគុណស្រ័យពួកបាយបងប្អូនអរគុណសម្រាប់ពាក្យពេចន៍ដែលខ្ញុំបាននិយាយទៅក៏ខ្លះអាចថានិយាយលេងជាមួយនឹងម៉ែជាមួយនឹងអីចឹងទៅធ្វើឲ្យអាចថាពុកម៉ែពោះស្ដាប់ទៅក៏លោថាលេងសើចច្រើនពេកអីចឹងណាបងអរអស្ចារ្យអរគុណសម្រាប់ការតាមដានទស្សនានៅក្នុងវីដេអូនេះហើយយើងជួបគ្នានៅក្នុងវីដេអូក្រោយបាទជម្រាបលា